អេសួស្តីញ៉ាយើងដំឡើងហើយអត់អស់នេះបើកភ្នែកមើលពពកក្រោយអីយ៉ាខ្ញុំមកមើលតាន់ឃើញនេះបានមកពកខំតោះហក់ជិះពកអស់គ្នាតោះចាំមកបួលប្រូប្រូហក់ជិះពកនៅក្រោមមកអូខេខ្ញុំបាត់ហួតហួត800 channel របស់ខ្ញុំហួតប៉ានមកហួតយ៉ាជួយ subscribe គាត់ផងណាគាត់អ្នកបោះខេមបោះជំរំតាមតំបន់រមណីយដ្ឋានផ្សេងដែរបាទហ្នឹងហើយហ្នឹងហើយ subscribe គាត់ជួយ subscribe ជួយហ្នឹងអាចទិញកាមេរ៉ាទិញអីប្រើប្រាស់ហ្នឹងគេគេឥឡូវទៅសិក្សាអាចខ្ញុំជួយបណ្ដាលរបស់ខ្ញុំមកខ្ញុំមិនតែគេឆ្លាក់ឡាអសរចង់ខ្លាញ់ដល់ពុះចង់តែដល់ពេលគាត់សរសេរហ្នឹងដល់មួយជួយអប់ស្រីអេអេយើងបានយើងតោះទៅមើលកន្លែងឆောင်းពេឆောင်းអីឆောင်းមីអេអរគុណចង់មកទេសភាបាទនោះមានដើមឈើលេឡងនេះច្រើនប៉ុន្តែច្រឡោចំណុចមុខខ្ញុំនេះដើមឈើកប់ស្រីកប់ស្រីណែខ្ញុំចូលចិត្តមែនតើណាចូលចិត្តខ្លាំងចំពោះទេសភាបែបនេះចាំមកដើមមើលបងយកសុខស្អាតណាស់នេះមើលមកនេះបានមានជ្រោះមានកន្លែងបោះតង់មានអីតើអាកន្លែងដែលខ្ញុំចូលចិត្តគឺកន្លែងណាស់ហេអត់ស្រីខ្ញុំចូលចាប់បែបហ្នឹងនេះចូលអត់ទេអេមែនតើអ្នកនរនេះអេមែនតើអ្នកបោះតង់មកយកគ្នាហើយគាត់ធីមផ្សេងហ្នឹងគាត់មកធីមគាត់ធីមអូតូយេអើតាមកទៅធីមដាក់អ៊ីរ៉ូលើធីមកន្លែងនេះឲ្យមើលតាមើលអានេះអាយទេសភាពមកកន្លែងទៀតណាមកច្រងទៀតមក
នៅកន្លែងថ្មលយមិនមែនទេក្រមនេះក្រមលយលយតោះទៅវិញមុំទៅវិញហើយគៀបចោលវ៉ាន់ទៅវិញដើម្បីតំណាទៅមកកន្លែងទៀតព្រលឹមឡើងយើងអាចមើលព្រះអាទិត្យរះចឹងអែមនេះតង់ក្រម2ក្រម3ក្រម4ក្រម5ក្រមទៀតហ្នឹងអូខេតោះទៅមកបាយអូខេញ៉ែយើងបត់តង់មកអីទៅវិញហើយកុំអត់ភ្លេចវីអូឃើញយើងអត់ភ្លេចទេបងមានវីអូយើងមកបងអត់ភ្លេចវីអូណាវ៉ាន់ដូខោអាហ្នឹងមកអាចវីអូមកអីយំដាប់អាសៀវអាមិនបានមិនទឹកមួយហ្នឹងអូខេឃើញយើងបាយបាយថ្មលយហើយបាយបាយថ្មលយហើយមកលយបាយបាយមកលយហើយញ៉ាំយើងអេញោមក៏បាយបាយគ្នាបាយបាយថ្មលយ See you again អេខ្ញុំយើងមកដល់ក្រាហ្វាទៀតកត់ធីមយើងញ៉ាំបងផោះសាច់បងអូខេឥឡូវពួកខ្ញុំនឹងតំណើទៅឆ្នេរតាប្រាំងដែលជាឆ្នេរមួយដែលមានទិដ្ឋភាពស្អាតទៅណាដូចទៅនិយាយចឹងហើយក៏ឆ្លប់ឃើញត្រឡប់ប្រូស៊ីឆេដែរគាត់ធ្វើនៅហ្នឹងស្អាតមែនតើឥឡូវខ្ញុំចង់ស្គាល់កន្លែងហ្នឹងខ្ញុំធ្លាប់តែជិះផ្សងកាត់ចុះណាដល់ឥឡូវចូលមកគេតែចូលហើយព្រោះតាមមានក្រុមទៅជាមួយនេះគេតែទៅជាមួយគ្នាគេមកយកទៀតអូខេចាំជួបគ្នាតាមផ្លូវទៀតណាតោះអេស៊ីយូមកដល់ហើយបលហើយដល់កន្លែងដែលត្រូវហូបបាយពួកខ្ញុំធ្វើអាហូបបាយដែរហូបបាយហើយពួកខ្ញុំធ្វើដំណើរតទៅមុខទៀតទៅឆ្នេរតាដែរខ្ញុំតាមលើបានថយអ្នកអង្គនេះអ្នកអង្គនេះមើលមេឃក៏ដឹងណាមេឃភ្លៀងរហូតរលំរហូតធ្វើឲ្យខ្ញុំនេះស្ទះស្ទះជីកក៏អត់បានលឿនហើយក៏មានបញ្ហាទៅជួយជាមួយនឹងម៉ាស៊ីនដែរខ្ញុំជីកក្រាក់ក្រាក់មិនមិនសិនទៅតែប៉ះទឹកគឺបាក់មែនទេបន្តឥឡូវនេះរៀងរាំងហើយដូរកៅអូរួចហើយអត់មានថែមកៅអូរអីទៀតទេអូខេឡើយចាំជួបគ្នានៅស្នេហ៍តាប្រាំងបាយអេអូយទៀតដល់ហើយគេយើងដល់ដល់ពេលណាផ្លូវនេះកន្លែងដែលប្រូស៊ីខេថតមកដល់កន្លែងនេះប្រូស៊ីខេថតប្លុកប្រូស៊ីខេឃើញនៅហ្នឹងហើយកន្លែងដែលថតគ្នាប្លុកប្រូស៊ីខេនៅទៅកន្លែងខ្ញុំហ្នឹងមកអូខេឡើយធ្វើដំណើរទៅមកទៅផ្លូវហ្នឹងឡើយតោះអូខេទៅបងThank you.
ទេសភាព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 លយខ្លាំងអើលយខ្លាំងមែនតើខោបសេរីទៅផ្លូវផ្លូវអែមផ្លូវអែមដោយបងសិកេថាមានផ្លូវចេះជីជីប្រមាណគីឡូមកអត់ហត់ទេយាយមែនខ្ញុំមកអសស្រ័យទេនេះពេលល្ងាចថ្ងៃត្រជាក់អូយអែមមែនតើអែមតោះទៅជួបគ្នាស្នេហ៍តាមរ៉ៃមកចឹងបាទគឺយើងសម្រាប់ចាត់ទម្លាក់ម៉ូតូចោះបងដើម្បីបានទៅដល់ឆ្នេរអីចាំមកអីចុះមកយើងទៅទៀតទៀតហូរយកទៀតទៀតហូរយកទៅទៅជួយទាញគ្នាទៅយើងវ៉ាចាយវ៉ា adventure ចៃវ៉ាទឹកសាបងអេជួយចាំនេះទេជួយថតនេះមកគេរុញជួយរុញតោះមិនហ្វុកទេមិនហ្វុកI'm gonna go to the hospital.
គ្នាយើងបាទចូលស៊ីម៉ាំងបងបាទយើងប្លុតអីក៏រួចបាទរួចបាទតែអានគួរទៅអើយចុះមិនប្លុតទេបាទនេះធីមរោគរាក់បាទឥឡូវនេះកំពុងតែរុញម៉ូតូហើយកាត់ទឹកអាសាតាផ្លូវគឺតរួចទេទៀងឡានโอเคเฮ้ยเฮ้ยเฮ้ยบัดนั่งได้บ่เฮ้ยสุดท้ายคือยังมาดาลายเนี่ยบ่ต้องไปยังคอฟรีลังฉาอินเกบ่ในตรังนู้เกบ่ในตรังนี้ยังบ่ในกระดาเกโอเคต่อตือเหียบจอมต้องអញ្ចឹងបែរថាមកដល់ហើយតែមិនបានបានរកឲ្យញ៉ាំទេបោះតង់ហើយក្លែមលុយគ្នាតែញហូបហើយតែអីអញ្ចឹងណាអូខេឥឡូវប៉ុណ្ណឹងបានសិនទេ
មួយឆ្នេរបានហ្នឹងបានតោះទៅជួបគ្នាជាមួយកម្មភាពពួកខ្ញុំស្អីផ្សេងទៀតអូខេបាយហើយគ្នាយើងនេះអីតាមពួកខ្ញុំតែតែគេយកហ្នឹងហបសេរីហ៊ឺខោខ្ញុំអើមកហាប់មកមកមកហើយសងសាមកមកមកហើយអេនេះតង់របស់បងហាប់តង់របស់ខ្ញុំខោរបស់ខ្ញុំទៀតអេ brotherតង់ផានរ៉ាតង់នេះតង់សម្បត្តិរូណាខេមពីរអ្នករូណាខេមតង់រោសៃហាម្នាក់ឯងចង់និយាយតែចេះអត់ទៅសាប់ចូលទឹកហើយបាទឥឡូវវាអត់ឲ្យសាផទេខូចទីសាមួយហើយចូលទឹកចូលទឹកភ្លៀងខូចអស់មួយហើយចូលទឹកបីចូលភ្លៀងចាប់លក់ភ្លើងខប់ស្រីភ្លើងអានោះសៅបរីតែយើងបានមកលេងអត់លឺសូតាមលេងទឹកសមុទ្រនិយាយច្បាស់មកចង់និយាយថាអានេះភ្នំភ្លើងជាអនុសាវរីយ៍ដល់គ្នាមួយក្រុមយើងហ្នឹងតែបានមកលេងសមុទ្រអញ្ចឹងអូខេភ្នំភ្លើងគាត់អ្នកបង្កាត់ហ្នឹងតដៃកាត់តដៃអូប៉ាន់ប៉ាន់ណាឯងអ្នកគ្នាអូខេប៉ណ្ណឹងបានហើយហើយជាត្រូវបញ្ចប់ភាគហ្នឹងនៅកន្លែងហ្នឹងហើយមើលទៅហេគ្នាយើងឥឡូវខ្ញុំទៅបញ្ចប់ភាគធំហ្នឹងហើយអរគុណអ្នកនរបានចូលមកដល់គ្នាអូខេបាយបាយជួបគ្នានៅភាគក្រោយទៀតបាយបាយគេពងតើវាយជាមួយសញ្ញាបងអាឡាំពេលនេះគឺត្រូវបានរលកបាក់រលករលិញបានបណ្ដឹងទឹកខ្ញុំឲ្យបណ្ដឹងខ្ញុំពេញមកដល់នេះ